ស្តុកថ្មីសម្រាប់បងបងត្រូវការសន្សំមាសបងបងអាចអញ្ជើញបានសម្រាប់ហាងឆេងមាសក្នុងថ្ងៃទី22ខែ5ឆ្នាំ2025នេះ 1G 396ដុល្លារអញ្ចឹង5ហ៊ុនក្នុងថ្ងៃនេះអស់198ដុល្លារបងបងណាបូករួមទាំងឆ្លៃឈ្នួល5ដុល្លាររួចបងបងអស់203ដុល្លារចិញ្ចៀននៅលើដៃប្អូននោះទម្ងន់5ហ៊ុនងាយស្រួលបងបងសន្សំបងបងណាបងបងអាចអញ្ជើញសន្សំជាប្រចាំខែបាន សម្រាប់ឈុតរំដួលនេះវិញស្អាតខ្លាំងមែនតើបងបងណាបន្តោងទម្ងន់ 3G ចិញ្ចៀន 2G សំខាន់នៅក្រៅគឺធំល្អជូនបងបងតែម្ដងសម្រាប់ចូលដល់មកបន្តវិញបងបងណាទម្ងន់ 5G និង 3G ម៉ូតចិញ្ចៀនអង្គាសដីបងបងណាប៉ុន្តែម៉ូតចិត្តបែបថ្មីបងបងណានៅក្រៅភ្លឺល្អជូនបងបងតែម្ដងហើយចូលដល់មកបន្តបងបងណាសម្រាប់ម៉ូតនេះទម្ងន់ខ្នាត 3G ហើយនិង 5G បងបងណាសម្រាប់បងបងបរោះដៃលេខ16 17បងបងណាបងបងស្រឡាញ់ពេញចិត្តបងបងអាចអញ្ជើញបានសម្រាប់ចូលដល់មកបន្ទាប់នេះវិញដែរបងបងអើយស្នៅក្រៅបងអូនធានាជូនគឺថាដាក់ស្នេហ៍តែម្ដងធំខ្លាំងមែនតែនទម្ងន់តែ 3G តែប៉ុណ្ណោះបងបងណាសម្រាប់ចូលដល់មកបន្ទាប់នេះវិញដែរចិញ្ចៀនម៉ូតដបងពេជ្របងបងដឹងហើយម៉ូតបែបដបងពេជ្របែបនេះសម្រាប់បងបងដាក់ឡើងដៃគឺថាឆ្វាចជូនបងបងតែម្ដងសម្រាប់ចូលដល់មកបន្ទាប់នេះវិញដែរលក្ខណៈបែប brand brand ទម្ងន់ 3G សម្រាប់បងបងដៃទូចទូចបងបងណាដៃលេខ9លេខ10បងបងអាចអញ្ជើញបានតាន់មាំល្អជូនបងបងតែម្ដងចូលដល់មុខបន្ទាត់នេះវិញដែរទម្ងន់ខ្នាត 2G ប៉ុន្តែសុំដៃទូចទូចដែរបងបងណាដៃលេខ10 11អីហ្នឹងបងបងអាចអញ្ជើញបានសម្រាប់ចូលដល់មុខបន្ទាប់នេះវិញដែរដៃលេខអ10 11 12ហ្នឹងបងបងអាចអញ្ជើញបានទម្ងន់តែ 2G តែប៉ុណ្ណោះបងបងណាបងបងមើលទឹកដៃជាងផងបងបងណាចេញមកគឺថាមានទាំងដុកសាច់ក្រើមនិងចិត្តភ្លឺចែងចាំងជូនបងបងតែម្ដងចូលដល់មកបន្ទាប់នេះវិញដែរទម្ងន់ខ្នាត 1G 1G បងបងណាស្អាតខ្លាំងមែនតើបងបងចង់បានលៀតលៀតក៏បានបងបងចង់បានបែប brand brand ក៏បានអញ្ចឹងបងបងណាទម្ងន់ 1G 1G បងបងអើយអវ៉ាន់ទៅទៅចូលស្តុកអញ្ចឹងបងបងអាចអញ្ជើញរុះរាន់បានបងបងណាសម្រាប់បងបងត្រូវការសន្សំមាសបងបងអាចអញ្ជើញបានសន្សំតាមលទ្ធភាពបងបងណា5ហ៊ុនក៏បាន 1G ក៏បានបងបងណាឆ្លៀតឆ្លៀតសន្សំបងបងណាតន់តម្លៃហាងឆេងមាសល្អទៀតបងបងណាបងបងមើលសម្រាប់ 1G គេផងបងបងណាចេញមកឡើងដៃគឺឆ្វាយឆ្វាយជូនបងបងតែម្ដងចូលដល់មកបន្ទាប់នេះវិញដែរខ្សែដៃក្លាហូលបងបងណាទម្ងន់ខ្នាតមួយដំឡឹងបងបងណាស្អាតខ្លាំងដៃលេខ17សម្រាប់ហាងឆេងមាសថ្ងៃទី17ខែ5ឆ្នាំ2025នេះ 1G 385ដុល្លារក្នុងមួយដំឡឹង3850ដុល្លារបងបងណាតម្លៃនេះចុះល្អហើយបងបងស្រឡាញ់បងបងចង់សន្សំមាសបងបងអាចអញ្ជើញបានហើយងាកមកមើលស្តុកថ្មីយើងវិញដែរបងបងណាម៉ូតថ្មីថ្មីចូលជាប្រចាំជូនបងបងតែម្ដងដូចជាខ្សែដៃនេះជាដើមបងបងណាមួយដំឡឹងធំល្អខ្លាំងមែនតើសម្រាប់បងបងគីឡូ65 75បងបងអាចអញ្ជើញបានធំស្អាតខ្លាំងមែនតែនតែម្ដងសម្រាប់បងបងដែលស្រឡាញ់ពេញចិត្តធំធំបងបងអាចអញ្ជើញបានចូលដល់ម៉ូត LV នេះវិញដែរបងបងណាដៃលេខ16កន្លះអញ្ចឹងសម្រាប់បងបងគីឡូ55 65បងបងអាចអញ្ជើញបានសម្រាប់ម៉ូតនេះវិញដែរមួយដំឡឹង 2G បងបងណាស្អាតញាក់តែម្ដងម៉ូតដបងពេញនេះសម្រាប់បងបងចូលរួមកម្មវិធីបងបងអាចអញ្ជើញមួយម៉ូតនេះបានស្អាតខ្លាំងប្រណិតជូនបងបងតែម្ដងហើយស្អាតប្រចាំហាងយើងវិញដែរសដៃពួរប៉ោងដៃលេខ17អញ្ចឹងបងបងគីឡូ65អីបងបងអាចអញ្ជើញបានអូយស្អាតខ្លាំងមែនទែនចេញមកបែបកាចហ្មងមួយដំឡឹងស្ប៉ារ៉េខ្លានេះជាពិសេសសម្រាប់បងដែលស្រឡាញ់បែបខ្លីៗកលឹងកងបងអាចអញ្ជើញបានចេញមកចេញមកកាចតែម្ដងសម្រាប់ម៉ូត LV នេះខ្សែដៃទម្ងន់ 4G ជាងកវល 2G ជាងបងបងណាបងអូនមានជាឈុតជាមួយស្វារ៉េខ្សែកទៀតបងបងណាបងបងអាចអញ្ជើញបានជាឈុតជាឈុតសម្រាប់កវលម៉ូតនេះក៏មានភ្ញៀវសួររច្រើនដែរឥឡូវចូលស្តុកបងបងណាទម្ងន់តែ 2G ជាងសំខាន់គឺធំល្អជូនបងបងតែម្ដងបងបងអាចអញ្ជើញចូលរួមកម្មវិធីអីបងបងអាចអញ្ជើញម៉ូតនេះបានសម្រាប់កងដៃលាតដៃលេខ52អញ្ចឹងបងបងគីឡូ55គីឡូ60បងបងអាចអញ្ជើញបានទម្ងន់ 3G និង 5G កងដៃលាតនេះបងបងណាហើយចូលដល់ម៉ូតបន្ទាប់កងដៃកំពុងឈូកនេះកងដៃលេខ52ដែរបងបងណាស្អាតខ្លាំងមែនតើទម្ងន់ 5G បងបងអើយមើលទឹកដៃផងបងបងណាចេញមកគឺស្អាតប្រណិតតែម្ដងសម្រាប់ស្ដៃពួរប៉ោងនេះបងបងណាទម្ងន់តែ 5G 5G តែប៉ុណ្ណោះបងបងអាចអញ្ជើញបានបងបងគីឡូ55អីបងបងអាចអញ្ជើញបានបងបងណាសម្រាប់ខ្សែកនេះទម្ងន់ 5G បងបងណាខ្សែក Royal សម្រាប់បងបងស្រឡាញ់បែបលៀតលៀតសាមញ្ញសាមញ្ញបងបងអាចអញ្ជើញបានម៉ូតបន្ទាប់នេះម៉ូតច្រវាក់និងម៉ូតថ្នាំងតាំងនេះទម្ងន់ 5G ដូចគ្នាសម្រាប់ចិញ្ចៀនបងបងណាទម្ងន់តែ2 2G តែប៉ុណ្ណោះស្អាតស្អាតបងបងអាចអញ្ជើញបានហើយនឹងមានម៉ូតស្តុកនៅក្នុងស្តុកបន្ថែមទម្ងន់2 2G ទៀតបងបងណាមានជាម៉ូតស្លឹកឈើអញ្ចឹងបងបងណាសម្រាប់ម៉ូតទាំងអស់ហ្នឹងទៅទៅចូលស្តុកថ្មីបងបងស្រឡាញ់ពេញចិត្តបងបងអាចអញ្ជើញនៅទីតាំងហាងបាក្នុងផ្សារទំនើបស្ទឹងមានជ័យថ្មីអរគុណ។